អេជិះចេញជិះចេញចង់សាកគេមកហើយចង់សាកយ៉ាងម៉េចដែរខ្ញុំធ្វើបានហើយសើជាងឯងប៉កែណាសើជាងឯងនេះអស់ចាមែនសើជាងឃើញធ្វើដែររបស់ខ្ញុំទេ ហើយចាអត់ណាអូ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 យ៉ាអូសើជាងប្រយ័ត្នប្រយែងផងហើយមានអីនិយាយទៀតទេនេះជីវិតមុនឯងនេះមិនមែនជីវិតមុនទេជីវិតជាសាតែមិនអីទេរឿងសំខាន់គឺខ្ញុំដកដាវបានហើយពេលនេះដល់ពេលដែលឯងគោរពសន្យាខ្ញុំមិនត្រូវការឲ្យឯងនាំខ្ញុំទៅជាមួយទេឲ្យតែឯងសហការជាមួយនឹងខ្ញុំពួកយើងទាំងពីរនាក់រួមទាំង27នឹងថេតានដឹងថាពេលនេះឯងកំពុងនៅឯណាទេក្រេះជាតំបន់ការពារឯងខឹងស្អីទៅនេះជាទីបញ្ចុះសពមនុស្សទាំងអស់ដែលធ្លាក់ពីលើភ្នំចាំឆ្នាំមកនេះសុទ្ធតែស្លាប់នៅទីនេះទាំងអស់បាទភ្នំជាកន្លែងកប់ឆ្អឹងរបស់ពួកគេរាប់ពាន់ឆ្នាំហើយមានមនុស្សច្រើនណាស់ចង់ឡើងភ្នំតុងធានតែអ្នកដែលអាចឡើងបានពិតប្រាកដច្រើនចំនួនហើយមានតែម្នាក់គត់បើនរណាមិនអាចទទួលយកការពិតបាននឹងត្រូវស្លាប់នៅទីនេះសៀវចុងសានខ្ញុំរីការឿងមុំតាំងពីក្មេងពួកកែឡើងភ្នំវឹកហាត់នៅលើភ្នំតុងធានរាល់ថ្ងៃប្រហែលឆ្នាំហើយនៅតែមិនអាចឡើងដល់កំពូលភ្នំនេះបានក៏មិនដឹងថានៅខាងលើមានគ្រោះថ្នាក់ប៉ុណ្ណាដែរពេញប៉ោងវេទមន្តរបស់ឯងត្បិតតែមើលទៅមានវេទមន្តតែក៏អាចហោះបានត្រឹមតែ30ម៉ាយតែប៉ុណ្ណោះក៏លែងមានស្ថិរភាពទៅហើយហោះកាន់តែខ្ពស់ខ្យល់កាន់តែខ្លាំងចង់ឲ្យពួកគេជិះរបស់នេះជាមួយឯងធ្វើបែបនេះគឺមិនអាចជួយពួកគេបាននោះទេផ្ទុយទៅវិញមានតែយកជីវិតពួកគេទៅបន្ថយតែប៉ុណ្ណោះ ចុងសានឯងពិតជាពូកែមែនបើទីនេះជាប្រភពរបស់ខ្ញុំខ្ញុំប្រកាសជាណែនាំឲ្យឯងធ្វើជានាយករងរបស់ខ្ញុំ។